ตาตนเลนะได้เมียนเตสพีบสะอาดจิงเกนในเลอปิพบโลกนี้ในเลอปิพบโลกยังนี้ยังหอยนะก็เมียนตนเลทมทมเวงเวงประหารจีมรอยกายสับสายได้หอยตนเลนิมวยนิมวยสดแต่เมียนและคณะปิเซพลายพลายปีกเหนือก็ปนแต่เมียนแต่ตนเลลีเตได้เมียนเตสพีบสะอาดจิงเกบมพดในเลอปิพบโลกក្នុងចំណោមទន្លេដែលស្អាតស្អាតជាងគេទាំង15នេះបើយោងតាមការចេញផ្សាយរបស់ទូរទស្សន៍ព័ត៌មានអន្តរជាតិ CNN ទន្លេនេះត្រូវបានហៅម្យ៉ាងទៀតថាស៊ីជាងដែលស្ថិតនៅតំបន់ស្វាយ័តខ្វាងស៊ីភាគខាងត្បូងនៃសាធារណរដ្ឋប្រជាមានិតចិនទន្លេលីមានប្រវែង83គីឡូម៉ែត្រហូរកាត់ពីតំបន់ខ្ពង់រាបគុនលីងឆ្ពោះទៅកាន់ទីក្រុងយ៉ាងស៊ូដោយសារទេសភាពដ៏ស្រស់ត្រកាលនេះហើយទើបធ្វើឲ្យទន្លេលីក្លាយទៅជាទីកន្លែងដ៏ទាក់ទាញបំផុតសម្រាប់ភ្ញៀវទេសចរដែលនិយមចូលចិត្តដើរទស្សនាក្នុងតំបន់ទេសចរធម្មជាតិក៏ដូចជាអេកូទេសចរនៅតាមដងទន្លេអមទឹកដោយជ្រលងភ្នំទឹកថ្លាឆ្វេងដុំថ្មប្លែកៗនិងល្អាងភ្នំជាច្រើនដែលទាំងនេះប្រៀបបានទៅនឹងឋានទេវលោកយ៉ាងដូច្នោះដែរលើសពីនេះទៅទៀតភ្ញៀវទេសចរក៏អាចជិះទូកកំសាន្តសម្រាកលំហែភ្លក់ម្ហូបអាហារឆ្ងាញ់និងមានសេវាកម្មទេសចរដ៏ច្រើនសម្បូរបែបទៀតជារៀងរាល់ឆ្នាំតំបន់រមណីយដ្ឋានទេសចរនៅតាមដងទន្លេលីបានទាក់ទាញវត្តមានភ្ញៀវទេសចររាប់លាននាក់រហូតដល់មានប្រយោគមួយបានលើកថាប្រសិនបើអ្នកទៅប្រទេសចិនកុំភ្លេចទៅទស្សនាទន្លេលីឲ្យសោះម្យ៉ាងវិញទៀតរូបទន្លេលីនេះក៏ត្រូវបានរំលេចលើក្រដាស់ប្រាក់20 យួនផងដែរ